ជំរាបសួរពុកម៉ែបងប្អូនទាំងអស់គ្នាអ្នកដែលស្រឡាញ់មាន់ពណ៌ chick shoot នេះតោះតម្លៃ50ម៉ឺនណាខ្ញុំបញ្ជាក់បងប្អូនតិចអានេះគីឡូវា29តែមាន់នៅពេញពេញ30បងប្អូនអាចយកទៅថែឡើងតិចតួចទៀតទៅហើយឥឡូវនេះវាដៃបា9លើ10ហើយសម្រាប់ពីឡាំរបស់វាគឺល្អមុនពេលយើងកាត់ណង់ឥឡូវខ្ញុំកាត់ណង់ចេញហើយដើម្បីថែវាដើម្បីត្រៀមណាបងប្អូនណាហើយបញ្ជាក់បន្តិចមាន់នេះបងប្អូនឃើញវារៀងបាសកប៉ោនេះមិនមែនមាន់ខ្លាចទេដោយសារឆ្កែនៅក្បែរមកឆ្កែខ្ញុំនេះខ្ញុំចងក្បែរវាដល់អញ្ចឹងវារៀងផ្អើឆ្កែហ្នឹងបងប្អូនណាបងប្អូនធ្លាប់ឃើញហើយឆ្កែខ្ញុំហ្នឹងវារៀងផ្អើឆ្កែនោះឆ្កែក្បែរនេះបើនិយាយពីមាន់ហ៊ានស៊ប់គ្រប់មាន់ណាស៊ប់គ្រប់មាន់ហ្មងមិនបាច់ភ័យទេហើយសម្រាប់តម្លៃគឺ50ម៉ឺនដាច់បងប្អូនណាជឿជាក់មកសាកកាន់របស់ខ្ញុំមកគ្រាប់ទៅតម្លៃ50ម៉ឺនតើវាយ៉ាងម៉េចដែរណាប្រភេទមាន់វៀតណាម2ឈាមខ្ញុំប្រកាសទី2ឈាមណាស្អាតផែនអីអែមណារៀងទៀបទៀបកដាញ់កដាញ់នេះវាយហ្នឹងបងប្អូនអានេះអែមបដាបដាអែមណាអរគុណច្រើនសម្រាប់បងប្អូនដែលតែងតែជួយ share ជួយ support ជួយទិញជួយអីផ្សេងអ្នកជួយទិញគឺអរគុណខ្លាំងមែនទែនណាបងប្អូនណាអរគុណមែនទែនបងប្អូននិយាយមែនបើអត់មានបងប្អូនជួយទិញទេម្លេះខ្ញុំមិនបានឈរជើង6ឆ្នាំនេះទេបងប្អូនអើយចឹងខ្ញុំអរគុណច្រើនហើយបងប្អូនយើងកុំភ្លេចជួយ share វីដេអូហ្នឹងហើយកុំភ្លេច subscribe ជួយឲ្យមេដៃនិង comment ទាំងអស់គ្នាខ្ញុំនឹងមានកាដូជូនបងប្អូននៅចុងខែនេះសម្រាប់អ្នកដែលល្អឯងជាងគេល្អឯង share ល្អឯងខ្ញុំដឹងឲ្យទៅ select ឈ្មោះឲ្យបងបាច់ចាំប្រព័ន្ធក៏បានដែរណាអរគុណជម្រាបលាជួបគ្នាវីដេអូក្រោយទៀតណា។